រុស្ស៊ីរង្គោះរង្គើដល់តំបន់ស៊ីបេរីប្រិយមិត្តទស្សនិកជនមកកាន់នីតិព័ត៌មានបច្ចេកវិទ្យាយោធាអន្តរជាតិរុស្ស៊ីកំពុងតែឈឺក្បាលវិលមុខទៀតហើយពេលនេះប្រទេសអ៊ុយក្រែនបានធ្វើឲ្យពិភពលោកភ្ញាក់ផ្អើលយ៉ាងខ្លាំងដោយបានបង្ហាញនៅសមត្ថភាពផលិតអាវុធមិនធម្មតារបស់ខ្លួនយោងតាមការប្រកាសជាផ្លូវការប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានបញ្ជាក់ថាកងទ័ពអ៊ុយក្រែនបានទទួលជោគជ័យក្នុងការអភិវឌ្ឍនិងផលិតយន្តហោះដ្រូនវាយប្រហារចំនួនថ្មីដែលមានសមត្ថភាពមហាប្រឡាយអាចហោះហើរបានក្នុងរយៈចម្ងាយឆ្ងាយរហូតដល់ជាង 3000 គីឡូម៉ែត្រឯណោះដ្រូននេះអាចហោះចូលទៅវាយប្រហារជ្រៅបំផុតទៅក្នុងទឹកដីរបស់រុស្ស៊ីការប្រកាសពីសមិទ្ធផលបច្ចេកវិទ្យាយោធាដ៏កក្រើកនេះគឺធ្វើឡើងស្របពេលដែលប្រតិបត្តិការពិសេសរបស់កងទ័ពអ៊ុយក្រែនទើបតែទទួលបានជោគជ័យយ៉ាងត្រចះត្រចង់ក្នុងការប្រើប្រាស់ដ្រូនទំនើបនេះទៅវាយប្រហារកំទេចរោងចក្រចម្រាញ់ប្រេងដ៏ធំបំផុតមួយរបស់រុស្ស៊ីអ្វីដែលធ្វើឲ្យរុស្ស៊ីតក់ស្លុតនោះគឺរោងចក្រនេះមានទីតាំងស្ថិតនៅឆ្ងាយរហូតដល់តំបន់ស៊ីបេរីឯណោះដែលមានចម្ងាយជាង 2000 គីឡូម៉ែត្រពីព្រំដែនប្រទេសអ៊ុយក្រែនថ្លែងក្នុងសន្ទរកថាប្រចាំរាត្រីលោក Zelensky បានសង្កត់ធ្ងន់ថាបច្ចុប្បន្នដ្រូនរបស់យើងអាចហោះទៅដល់គោលដៅក្នុងចម្ងាយជាង 3000 គីឡូម៉ែត្រហើយនេះគឺជាការឆ្លើយតបទៅសមហេតុផលបំផុតចំពោះរុស្ស៊ីដែលបានវាយប្រហារមកលើប្រទេសរបស់យើងការបង្កើតដ្រូនយន្តហោះនេះការបង្កើតដ្រូនយុទ្ធសាស្ត្រនេះគឺជាជំហានវិវត្តដ៏ធំបំផុតមួយរបស់អ៊ុយក្រែនគោលដៅសំខាន់បំផុតនៃការហោះឆ្លងដែននេះគឺដើម្បីកំណត់គោលដៅវាយប្រហារលើអាកាសមូលដ្ឋានយោធារុស្ស៊ីនិងជាពិសេសគឺរោងចក្រចម្រាញ់ប្រេងអ៊ុយក្រែនបាននឹងកំពុងវាយប្រហារគោលដៅទាំងនេះជាច្រើនខែមកហើយដើម្បីកាត់ផ្តាច់ប្រភពចំណូលពីឧស្សាហកម្មប្រេងរបស់រុស្ស៊ីដែលជាក្បាលម៉ាស៊ីនហិរញ្ញវត្ថុដ៏សំខាន់បំផុតក្នុងការទ្រទ្រង់សង្គ្រាមបើគ្មានលុយលក់ប្រេងរុស្ស៊ីក៏មិនអាចចម្បាំងបានយូរដែរចំណែកឯទីក្រុងមូស្គូវិញបានចេញមុខអះអាងដោះសារថាប្រព័ន្ធការពារដែនអាកាសរបស់ខ្លួនបានស្ទាក់ចាប់ដ្រូនទាំងនេះដោយមិនមានការខូចខាតធ្ងន់ធ្ងរឡើយក៏ប៉ុន្តែការពិតដែលដ្រូនអ៊ុយក្រែននៅតែអាចហោះរំលងទំនាស់ដែនអាកាសរុស្ស៊ីរាប់ពាន់គីឡូម៉ែត្ររហូតដល់តំបន់ស៊ីបេរីបាននោះគឺវាបានបង្ហាញពីការគំរាមកំហែងផ្នែកសន្តិសុខដ៏ធំធេងនិងអាម៉ាស់បំផុតសម្រាប់រាជរដ្ឋាភិបាលលោកពូទីនតើអ៊ុយក្រែននឹងបន្តគំទេចរោងចក្រប្រេងរបស់រុស្ស៊ីដល់កម្រិតណាសូមចូលរួម comment បញ្ចេញមតិនៅវីដេអូខាងក្រោមកុំភ្លេច like share follow page ដើម្បីទទួលបាននៅវីដេអូបន្តទៀតខ្ញុំបាទសូមអរគុណសូមគោរពលា